ដីដីគេថាហ្នឹងมันឲ្យមានជនណាម្នាក់នឹងមករុករើជាកាយអីបន្តទៅទៀតទេនេះនៅខាងដីស្រែយើងមានដីចំការចំការហ្នឹងដីចំការវិលជុំណាសិទ្ធិទី3របស់យើងដីចំការវិលជុំសិទ្ធិទី4ដី បានលើកបង្កើងមួយកម្រិតទៀតអញ្ចឹងណាអញ្ចឹងសំណូមពរអាជ្ញាធរមូលដ្ឋានមេត្តាយកចិត្តទុកដាក់ទៅលើគាត់ផងពួកអីគាត់ជាជនជាតិខ្មែរហើយគាត់ជាជនជាតិដើមភាគតិចដោយមិនមាននិយាយទៅថាគាត់គ្មានចេតនាអាក្រក់នៅក្នុងក្នុងការរៀងស្ទះនៅក្នុងការអភិវឌ្ឍរបស់រដ្ឋាភិបាលឬមួយក៏អាជ្ញាធរភូមិឃុំនេះទេគឺគាត់គ្រាន់តែធ្វើដើម្បីរំលឹកណាឲ្យឲ្យគាត់ដឹងថាថ្ងៃទី9សីហាហ្នឹងគឺគាត់បានសិទ្ធិមួយពិសេសណាដែលអន្តរជាតិគឺផ្ដល់ឲ្យទៅប៉ុណ្ណឹងបានលើកបង្កើងមួយកម្រិតទៀតអញ្ចឹងណាអញ្ចឹងសំណូមពរអាជ្ញាធរមូលដ្ឋានមេត្តាយកចិត្តទុកដាក់ទៅលើគាត់ផងពួកអីគាត់ជាជនជាតិខ្មែរហើយគាត់ជាជនជាតិដើមភាគតិចដោយមិនមាននិយាយទៅថាគាត់គ្មានចេតនាអាក្រក់នៅក្នុងក្នុងការរៀងស្ទះនៅក្នុងការអភិវឌ្ឍរបស់រដ្ឋាភិបាលឬមួយក៏អាជ្ញាធរភូមិឃុំនេះទេគឺគាត់គ្រាន់តែធ្វើដើម្បីរំលឹកណាឲ្យឲ្យគាត់ដឹងថាថ្ងៃទី9សីហាហ្នឹងគឺគាត់បានសិទ្ធិមួយពិសេស ឲ្យចូលរួមសម្រាប់ជនជាតិដើមភាគតិចហើយអញ្ចឹងដូចថាម្ដាយព្រៅឪពុកព្រៅតែកូនអត់ចេះភាសាអញ្ចឹងគេចង់បំបត្តិលោកបំបត្តិត្រង់ហ្នឹងហើយគេមិនអោយថាមានជនជាតិដើមភាគតិចទេឲ្យចូលរួមសម្រាប់ជនជាតិដើមភាគតិចហើយអញ្ចឹងដូចថាម្ដាយព្រៅឪពុកព្រៅតែកូនអត់ចេះភាសាអញ្ចឹងគេចង់បំបត្តិលោកបំបត្តិត្រង់ហ្នឹងហើយគេមិនអោយថាមានជនជាតិដើមភាគតិចទេថាគេនឹងយ៉ាងណាខ្ញុំមិនដឹងទេតែសម្រាប់ខ្ញុំវិញអាចុងក្រោយនេះខ្ញុំចង់ថាសម្រាប់ជនជាតិដើមភាគតិចរបស់ខ្ញុំខ្ញុំចង់ឲ្យលើកស្ទួយជនជាតិដើមភាគតិចរបស់ខ្ញុំប្រពៃណីខ្ញុំយ៉ាងណាខ្ញុំចង់ឲ្យធ្វើយ៉ាងនោះពីម៉ែពីឪពីដូនពីតារបស់ខ្ញុំខ្ញុំសម្រាប់ចឹងសូមឲ្យអង្គការគ្រប់បណ្ដាញឲ្យជួយថាគេនឹងយ៉ាងណាខ្ញុំអត់ដឹងទេតែសម្រាប់ខ្ញុំវិញអាចុងក្រោយនេះខ្ញុំចង់ថាសម្រាប់ជនជាតិដើមភាគតិចរបស់ខ្ញុំខ្ញុំចង់ឲ្យលើកស្ទួយជនជាតិដើមភាគតិចរបស់ខ្ញុំប្រពៃណីខ្ញុំយ៉ាងណាខ្ញុំចង់ឲ្យធ្វើយ៉ាងនោះពីម៉ែពីឪពីដូនពីតារបស់ខ្ញុំខ្ញុំសម្រាប់ចឹងសូមឲ្យអង្គការគ្រប់បណ្ដាញឲ្យជួយខ្ញុំយ៉ាងឲ្យជួយពិសេសលើជនជាតិដែលជាសមូហភាពអញ្ចឹងយើងត្រូវចាំខ្លួនយើងយ៉ាងនេះកន្លែងនេះហើយដែលគេព្រួយបារម្ភយើងថាយើងដឹងដឹងដឹងការងារទាំងអស់ហ្នឹងมันអាចលូកយកបានដោយអ្នកមានអំណាចមួយចំនួនអ្នកមានអំណាចមួយចំនួនគេចង់បំបត្តិរឿងអស់ហ្នឹងមិនឲ្យមើលឃើញវិធីមួយឃើញទេដីកប់ខ្មោចរាល់ថ្ងៃនេះនៅកន្លែងនេះចង់តាមយ៉ាងពិសេសលើជនជាតិដែលជាសមូហភាពអញ្ចឹងយើងត្រូវចាំខ្លួនយើងយ៉ាងនេះកន្លែងនេះហើយដែលគេព្រួយបារម្ភយើងថាយើងដឹងដឹងដឹងការងារទាំងអស់ហ្នឹងมันអាចលូកយកបានដោយអ្នកមានអំណាចមួយចំនួនអ្នកមានអំណាចមួយចំនួនគេចង់បំបត្តិរឿងអស់ហ្នឹងមិនឲ្យមើលឃើញវិធីនេះមួយឃើញទេដីកប់ខ្មោចរាល់ថ្ងៃនេះនៅកន្លែងនេះចង់និយាយបាត់